បាទអនុញ្ញាតគោរពព្រះសួរប្រិមត្តអ្នកស្ដាប់ជាទីមេត្រីបាទសនស្វាគមន៍មកកាមឆ្នាល់ប្រកខេអេអ الاف ិសញូទៀតហើយសំឡេងនៅអត្តប័តបាទខ្លេៗចំនួន3មកជម្រាបជូនដល់ប្រិមត្តអ្នកស្ដាប់ដល់អត្តប័តទី1បាទគឺតកតងនឹងសត្វស្វាដល់ដែរដែលនៅឯប្រទេសគេគេប្រើសត្វស្វាដើម្បីអតិទៀងភីវទិសច មកមើលទស្សនាបានលុយបាទដកទៅរាប់លានដុល្លារក្នុងមួយខែមួយខែក្នុងក្នុងមួយឆ្នាំនេះនៅដែកចំណាយឯប្រទេសកម្ពុជាវិញបាទជាបាក់កាត់ថាស្វាហ្នឹងនាំឲ្យប៉ះបាល់បាទដល់ភឿតិជតទៅវិញបាទអត់យល់ដែរបាទក្រោយពីប្រហែលថ្ងៃនេះគឺបាទបញ្ហាស្វានេះគឺមានការបន្ទុះឡើងលើកឡើងบางយ៉ាងផុសផលអ្នកខ្លះរិះគន់ហើយមួយចំនួននោះក៏គ្រប់ត្រូលដែរបាទ ហើយបច្ច័យទេនៃការបាចាប់ស្វានោះហាក់បីដូចជាបាមិនមានបច្ច័យទេអីនោះទេដោយបាញ់ឲ្យគ្នាសន្លប់ហើយបាវាធ្លាក់ពីលើដើមឈើបាអញ្ចឹងវាមិនត្រូវក្បាលត្រូវអីសន្លប់គ្នាបាត់ទៅហើយដោយឡែកបាយើងងាកមកមើលបាលោកពូផៃវណ្ណៈនេះវិញក៏បានបាលើកឡើងបាឫគុណយ៉ាងចំចំផងដែរថាអស់អ្នកឆ្លោះមែនបានជាមកឆ្លោះជាមួយស្វាអ្នកជំនាញផ្នែកសัตว์ប្រីគេចំណាយលុយ នឹងពេលវេលាច្រើនណាស់តំរំបង្ហាក់បងរៀនសត្វព្រៃឲ្យចេះរស់នៅសម្រាប់ខ្លួនជាមួយនឹងមនុស្សចេះសម្ដែងលាក់ខុសអីតែស្រុកខ្ញុំឃើញសត្វមានទំនាក់ទំនង់ល្អជាមួយមនុស្សបែជាដេញចាប់ដេញបាញ់ឲ្យគ្នាទៅឆ្ងាយទៅវិញសត្វมันខុសពីមនុស្សទេគឺមានល្អនិងមានអាក្រក់ដូចតែគ្នាបើសត្វណាអាក្រក់ដេញចាប់សត្វនោះទៅយកចេញឲ្យឆ្ងាយឬយកទៅដាក់ក្នុងទ្រុងទៅគឺជាបញ្ហាហើយ តែបើដេញទាំងសัตว์ល្អនិងទាំងសัตว์អាក្រក់ចេញបែបនេះខ្ញុំមិនគ្រប់ត្រួតទេបាទប្រវត្តិនេះជាការលើកឡើងរបស់លោកពូភ័យវណ្ណដែលតកតងនឹងសត្វស្វាបាទលោកក៏មិនពេញចិត្តចំពោះការធ្វើបែបនេះដែរបាទហើយអតពតនេះគឺតកតងនឹងប្រទេសថៃនោះទេដែលមានសត្វស្វាឆ្លៅនៅតំបន់ប្រាំងប្រសាទដែរហើយបានតកទាញដល់ភឿទេសចរជ្រឆ្លានឲ្យមើលទស្សនាបាទទៅទៀតយើងលំអិតបន្ថែម ហើយអត្ថបទទី2គឺតកតមនឹងបាអញ្ញាតធោចិតអប្សរាក្រោយពីលេចឮព័ត៌មានថាបានបាញ់សម្លាប់បាសត្វស្វានោះបាតាឲ្យឥឡូវនេះបានចេញមកបកស្រាយឲ្យបាបកស្រាយយ៉ាងម៉េចទៅបាព្រិមិតហើយអត្ថបទទី3គឺតកតមនឹងតារាសិល្បៈនោះទេបាលោកខែមរៈស្រីមុនលេចឮថាមានកម្រងបងប្អូនស្រីច្រើនមួយចូលក្នុងបាផលិតកម្មរៈសម័យហងមាសដូចទៅនឹងខ្លួនដែរ បាទតើប្រិមិតបាទជាការបដាទេធ្លាប់ដឹងនៅព័ត៌មាននេះដែរទេបាទនិយាយទៀតយើងមិនតាមដានលម្អិតមើលថាតើវាយ៉ាងណាដែរបាទចឹងប្រិមិតមិនតាមដានជាមួយខ្ញុំបាទនៅអត្ថបទទាំងនេះដរតទៅប៉តិគូឲ្យចោសាលណាស់និងនិកស្មានមន្តដល់ថាខេត្តលុបបុរីប្រើសត្វស្វារពាន់ក្បាលដើម្បីតេតាញភញទេចឲ្យទិលេងកំសាន្តយ៉ាងច្រើនប៉តិគូឲ្យចោសាលនិងនិកស្មានមន្តដល់ខេត្តជត់បុរី គឺខេត្តមួយដែលមានប្រាំងប្រាសាទតេទៀញនិងទីក្រុងកលៃមួយដែលមានភ្នៅទេចកក្រៅស្រុករួមទាំងក្នុងស្រុកបានធ្វើដំណើរទៅលេងកំសាន្តលេងជារីរឿយយ៉ាងច្រើនកកកហើយខេត្តនេះក៏ត្រូវបានគេស្គាល់ថាសម្បូរទៅដោយសត្វស្វារាប់ពាន់ក្បាលឯនោះកាត់ត្រឹមមកដំណាច់ខែកញ្ញាឆ្នាំ2020សត្វស្វាដែលនៅក្នុងក្រុងលុបបរិមានចំនួនដល់ទៅ9054ក្បាល សត្វស្វាកន្តុយវិញនិង4935ក្បាលផ្សេងទៀតមាននៅក្នុងខេត្តលุกបុរីដែលមានឈ្មោះដោតនឹងទីក្រុងដែរយ៉ាងណាក្ដីចំពោះចំនួនសត្វស្វាដែលច្រើនស្ថិតស្ថាប់បែបនេះក៏បានបង្កបញ្ហាដល់ប្រជាពលរដ្ឋផងដែរដែលពួកវាបានលួចចំណីអាហារនិងបំផ្លិចបំផ្លាញដណ្ដើមដង្ហោរបស់ប្រជាជនជាដើមហើយកម្លាំងពេទ្យប្រទេសថៃបិទទ្វារការពីផ្ដោះ Covid-19 ខ្លាំង ចំនួនតិចចក៏មានការគ្លះចោចដូចណេះសត្វស្វាក៏អត់ទឹកដូចណេះស្វាទាំងអស់ត្រូវអត់ឃ្លាននិងដណ្ដើមគ្នាស៊ីទៅវិញទៅមករហូតដល់ថ្នាក់វាធំគ្នាក៏មានផងដែរបាទនេះគឺដោយសារតែបាទភ្ញៀវតិចចគ្លះចោចហើយអត់មានចំណ័យឲ្យសត្វស្វាបាទទៅធ្វើឲ្យសត្វស្វានោះបាទដណ្ដើមបាទហារបស់វាឬក៏ដណ្ដើមគ្នាបំផ្លិចបំផ្លាញបាទដំណាំរបស់ភ្ញៀវបរទេសផងដែរ តែជាយ៉ាងណាបាទសត្វស្វានៅតែបាទអាចតែកទៀងទៅពីទិសដៅឲមកទស្សនាប្រាងប្រសាផងហើយនឹងមកលេងបាទស្វាឲចំណៃគ្នាផងបាទដកလိုက်ឯងវិញបាទឃើញសត្វស្វាច្រើនគឺมันបាននេះទេបាទជាចង់ចាប់បាទគ្នាទៅវិញបាទប្រិមិត្តសូមបញ្ចប់នៅអ ઠવા នេះដែរបាទហើយប្រិមិត្តបាទយល់យ៉ាងណាដែរខមិនខាងក្រោមមកបាទឥឡូវនេះយើងទៅតាមដាននៅអ ઠવા មុខទៀតបាទតទៅនឹងអាញាធោអប្សរា ចេញមកបញ្ចាក់បកស្រ័យបាកាប៉ាត់បាតាក់តងនឹងអឺបងមានលេខឡើងថាមានការសម្លាប់បាសត្វស្វានោះអញ្ញាធោថាមិនបានបាញ់សម្លាប់សត្វស្វាទេគឺបាញ់ឲ្យសម្លាប់តែវាធ្លាក់ពីលើចងឈើខ្លួនឯងហើយថែមទាំងបាទហ្នឹងហើយបាញ់សម្លាប់ហ្នឹងហើយបាធ្លាក់ពីលើដើមឈើហ្នឹងហើយត្រូវថ្មมันអាចស្លាប់បានបាទចេះតែមានតែម្ដងណា បន្ទាប់ពីមានការផ្សាយផ្អើលបង្ខំនៅលើបណ្ដាញសង្គម Facebook ថាមន្ត្រីអប្សរានិងរដ្ឋបាលព្រៃឈើបានបាញ់សត្វស្វាចំនួន2ក្បាលពីចុងឈើហើយធ្លាក់មកលើថ្មបណ្ដាលឲ្យស្លាប់ធ្វើឲ្យមានការរីគុណយ៉ាងខ្លាំងទៅលើមន្ត្រីដែលបានចោទទៅអ ධ វត្តិប្រមោសសត្វស្វានៅតំបន់ឧសៀនអង្គរដោយលើកឡើងថាសត្វស្វាទាំងនោះកាចធ្វើឲ្យប៉ះពាល់ដល់ភិយទិជនករណីនេះអ្នកនំពីអាញាធោជិតអប្សរាលោកឡុងកុសល បានធ្វើការបដិសេធថាមិនបានបាញ់សត្វស្វាឲងាប់នោះទេគឺមន្ត្រីជំនាញរដ្ឋបាលប្រិឈើបាញ់ឲ្យស្លាប់តែប៉ុណ្ណោះអញ្ញាធោជិតអប្សរាលោកឡុងកុសលការចោចចាប់សត្វស្វានេះគឺនៅថ្ងៃទី29ខែធ្នូឆ្នាំ2020ព្រឹកមិញនៅตำบลប្រាសាទបាយ័ននៃខេត្តចិមរាបទៅវិញហេតុការណ៍នេះក្រុមបុរដ្ឋនិងអ្នកនីតិយមថតរូបសត្វស្វាបង្ហោះក្នុង YouTube នៅตำบลអង្គរជាច្រើនអ្នក បានចំដែកាមិនសុបាយចិត្តដោយការបាញ់ប្រហារសត្វស្វាដោយខ្វះបច្ចេកទេសបែបនេះទោះជាយ៉ាងណា Facebook បានបង្ហោះថាមន្ត្រីបានបាញ់សត្វស្វាទម្លាក់ពីលើចំឈើក្លាក់មុខចាំដំថ្មបੰដាលឲ្យស្លាប់អស់ចំនួន2ក្បាល ក្រុមជម្រាបផងដែរថានៅថ្ងៃទី28ខែធ្នូឆ្នាំ2020អាជ្ញាធរជាតិអប្សរាបានប្រកាសថាសត្វស្វាកាចកាចមួយចំនួនដែលមានភាពចង់ទៅនឹងមនុស្សនិងការបដិជណៃដោយមនុស្សបានប្រាយពីប្រភេទសត្វព្រៃមកជាសត្វចិញ្ចឹមតាមរយៈសត្វស្វាទៅនោះបានជិញចូលរោគចម្លងក្នុងតំបន់អង្គរផងដែរ ក្នុងការស្វែងរកចំណៃនេះសัตว์ស្វាបានដណ្ដើមចំណៃពីនោះបង្កការរំខាននិងពេលខ្លះធ្វើឲ្យប៉ះពាល់ដល់យុติធិយ្យដល់ផ្ទាល់តែម្ដងលើពីនេះសัตว์ស្វាក៏បានបង្កហានិភ័យដល់ប្រាងប្រាសាទដូចជារុញឲ្យជូបនៅថ្មនិងធ្វើឲ្យខូចខាតនៅផ្ទាំងបដាបរមិយផ្សេងផ្សេងទៀតផងប្រការនេះចាំបាច់ត្រូវយកចេញដើម្បីបញ្ជាក់បញ្ហាផ្សេងផ្សេងនេះពេលអនាគត ឆ្នាំនេះនេះអាជ្ញាធរអប្សរាសហការជាមួយរដ្ឋាភិបាលព្រៃឈើនៃกระทรวงកសិកម្មរក្សាប្រមាញ់និងនេសាទនឹងធ្វើការចាប់យកសត្វស្វាកាច់កាច់ទាំងនោះចេញពីតំបន់អង្គរទៅធ្វើចតតាលិស័កមុននឹងបន្លាយចោលព្រៃធម្មជាតិសេទៀតក្រៅឧទ្យានអង្គរនោះតាមគម្រោងការងារនេះនឹងចាប់ផ្ដើមពីរសៀលថ្ងៃទី28ខែធ្នូឆ្នាំ2020នៅប្រាសាទបាយ័នការងារនេះមានចិច្ចសហការជាមួយរដ្ឋាភិបាលព្រៃឈើនិងមន្ត្រីជំនាញក្នុងការគណនាថា ការចាប់សត្វស្វាជាញពីตำบลអង្គរមានសវត្តភិគពោះសូមបច្ចៈថានៅថ្ងៃនេះអាញាតធោចាប់ស្វាបានចំនួន16ក្បាលហើយនឹងត្រូវយកទៅធ្វើចតតាឫសៈសិនទៅបន្តប្រឡែងនៅตำบลរំដេចឋានភ្នំតាមៅនោះបាទប្រិមត្តនេះគឺតកតងនៃការបកស្រាយពីអាញាតធោចិត្តអប្សរាដែលបានលេចឮថាមានការបាញ់ចម្លាប់សត្វស្វានោះ តាមពតគឺអាចបានបាញ់សម្រាប់ទេគឺគ្រាន់តែបាញ់បាថ្នាំស្លាប់បាដល់ពេលស្លាប់ទៅມັນធ្លាក់ពីលើចំឈើបាចំឈើមកបោកនឹងថ្មអាងាប់ដែរបានេះជាការលើកឡើងរបស់អាញាធិរអប្សរាបាប្រហែលជាដូចយ៉ាងណាដែរបាសូមបញ្ចប់អត្ថបទហ្នឹងហើយយើងមកតាមដាននៅអត្ថបទមួយទៀតបាតេកតោកនឹងបាលិកសិល្បៈវិញម្ដងលិកលើដំរីខែមរៈស្រីមុនក្រោងនាំប្អូនស្រីជីវុតមួយចូលព្រឹត្តិការណ៍រស្មីហងនេះ តើព័ត៌មានលេចឮប្រហែលថ្ងៃនេះបាននឹងដឹងថាកម្ពុជាតារាចម្រៀងលោកខេមរៈស្រីមុនដែលបានបាត់បង់ប្អូនស្រីបង្កើតកាលពីឆ្នាំមុនដោយសារโรគពីតនោះបានជំផ្សេងប្អូនស្រីចិត្តមួយម្នាក់ដែលបាននឹងកំពុងដើរលូវវិថីសិល្បៈដែរឲ្យមានការចូលត្រនំធំជាមួយនឹងខ្លួនសាច់ឈាមម្នាក់នេះគឺកញ្ញាអឹតជូលេណាដែលត្រូវមហាជនស្គាល់ថាជាខ្សែស្រឡាយជាមួយនឹងលោកខេមរៈស្រីមុន ខេមរៈស្រីពើនិងអ្នកនិពន្ធដល់ល្បីឈ្មោះខេមរៈភិរុនដែលតឿបនិងចាប់ដើមលើវិធ័យសិល្បៈនិងកម្ពុញនិងកម្ពុញមានសន្តោសនៅច ong ឆ្នាំ2020នេះជូលលេខណាត្រូវបានលិខិតលើដំណឹងថាខេមរៈស្រីមុនក្រុងរៀបចំក្រុងរៀបចំឲ្យបានចូលទៅផលិតកម្មថ្ុំក្នុងស្រុកជាមួយគ្នានិងផលិតកម្មរះស្មីហងមាសដោយទៅនឹងលោកព្រាបសវັດ២អតីតកាលដែលបាននាំកូនដល់ទៅ៣អ្នកមកកាន់ដំណុំនេះដូចនេះដែរ ជាមួយជាមួយដំដឹងនេះគេមើលឃើញថាដោយផ្អែកលើតេបកសាររូបសម្ភារនិងសំឡេងល្អមានការរំផឹកទុកថាជូលីណាអាចនឹងស្នងតំណែងកាមេរ៉ាសេរីបើបានយ៉ាងណាក្ដីមកដល់ពេលនេះអវ័យដែរមិនតាន់ច្បាស់ការនៅឡើយនោះទេអវ័យវ័យមិនតាន់មានអវ័យវ័យមិនតាន់ច្បាស់ការនៅឡើយនោះទេខណៈដែលភិក្ខីកាមេរ៉ាសេរីមុនមិនអាចសំការបំភ្លឺបានងាកមកមើលសម័យខ្លួនតារាចម្រៀងវិញបញ្ជាក់ថា នាងបានឃើញពីការចោឆ្វាយរបស់សារព័ត៌មានក្នុងស្រុកខ្លះប៉ុន្តែនាងសូមមិនធ្វើការអធិប្បាយសេចក្តីចម្រឺជុំវិញបញ្ហានេះទេបែបនេះក្តីអិតជូលីណាបញ្ជាក់ថានាងបັດចិត្តចង់បានទ្រនុងច្បាស់លាស់1ម៉ែត្រហើយថាវិរិទ្ធតែប្រសារបាលនោះគឺជាហាងមាសជាកន្លែងដែលបងប្អូនជាទួតមួយរបស់នាងដតទៅ២ឆ្នាំកំពុងតែជ្រកកោនកញ្ញាអិតជូលីណាបច្ចុប្បន្នគឺជាដារាជំនាញអាក្រិកម្នាក់ ក្រោយពីបានສ້າງປະជាប្រិយភាពຕາມរយៈບົດຈម្រៀង cover ບົດຈម្រៀងຈະຈ້າງដាក់នៅលើ계ຫັດទំព័រ Facebook ផ្លូវការ කැම រៈស្រីມົນການນូវວັດທະເມນរបស់យុវតី19ឆ្នាំរូបនេះមានຈົງល់ថានាងជាນ້ອງណាហັດអ្វីអាចປ້າປາສ계ຫັດទំព័រ Facebook របស់លោក කැම រៈສະຫວៃມົນບາງຕາມຈັດក្រោយមកເດືອບດັ່ງທ່ານີ້ຄືគឺជាສັດຍິດຂອງກຸ່ມດາລາຈម្រៀង කැම រៈស្រីມົນ પો ールຄືໝາຍຂອງກញ្ញាອັດຈູລິນາ นางអពុកកពុលតារាចម្រៀងខេមរៈស្រីមុនត្រូវជាបងប្អូនជាដូនមួយនឹងគ្នាដូច្នេះពួកគេទាំងពីរត្រូវជាបងប្អូនជាទួតមួយនឹងគ្នាហើយបើតាមប្រភពមួយបានឲ្យដឹងថាគ្រូសាស្ត្រទាំងពីរជាបងប្អូនสนับสนุนគ្នាខ្លាំងណាស់ដោយសារតែទំនាក់ទំនោរគ្នាបែបនេះនាំនឹងអํานោយផលមួយចំនួនរបស់យុវតីនាំឲ្យមានការសង្ស័យថាស្រីមុនអាចត្រុសត្រាច់ផ្លូវនាំនាងទៅកាន់ហងមាសជាមួយ គណៈដែលសមីខ្លួនអះអាងថានាងប៉တ်ជារីករាយខ្លាំងប្រសិនបាអវ័យវៃខ្លាចជាការប៉တ်នោះបាទប្រិមត្តនេះគឺតកតងនៅបាទលោកកាមេរ៉ាស្រីមុនបាទលេចឮថានឹងបាទយត់យងបងស្រីចំណូនមួយរបស់ខ្លួនបាទចូលផលិតកម្មហងមាននោះប៉ុន្តែវាមិនដឹងថាជាការប៉တ်ឬយ៉ាងណានោះឡើយអកុសលណាប្រិមត្តសម្រាប់ការតាមដានទេសនានៅអ ઠવા តបាទខ្លីៗយ៉ាងនេះ